ចាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំមានវិធីធ្វើម៉ាស់បិទមុខដែលជួយបំបាត់រាល់បញ្ហាមុនសាច់មុនក្បាលខ្មៅមុនអង្កាមនៅលើស្បែកមុខចាហើយថែមនឹងជួយបំបាត់បញ្ហាជ្រួញនៅត្រង់កន្ទុយភ្នែកហើយជួយបន្តឹងស្បែកមុខរបស់យើងឲ្យតឹងសភ្លឺមករលោងផងដែរចាហើយសម្រាប់គ្រឿងផ្សំនិងរបៀបលាយវិញឥឡូវនេះខ្ញុំនឹងបង្ហាញជូនតែម្ដងចាជាដំបូងយើងយកកូនចានស្អាតមួយហើយគ្រឿងផ្សំទី1យើងមានពងមាន់ចាពងមាន់មួយគ្រាប់ពងមាន់នេះយើងយកផ្នែកពណ៌ក្រហមអបសចាយើងយកផ្នែកពណ៌សចាយើងចាក់វាឲ្យអស់មកហើយគ្រឿងផ្សំទី2យើងមានផ្លែក្រូចឆ្មាយើងយកមួយចំណិតចាទី3ទឹកខ្មុំចាទឹកខ្មុំនេះដែរយើងយកវាប្រហែលជាចុងស្លាបព្រាបាយបានហើយចាក៏បញ្ចូលគ្នាសិនចានៅពេលដែលបងប្អូនលីហើយយើងយកម៉ាស់ដែលធ្វើហើយហ្នឹងយកមកលាបនៅលើស្បែកមុខរបស់យើងចាធ្វើការលាបឲ្យសពល្អបន្ទាប់មកទៀតទុកវាឲ្យស្ងួតចាប្រហែលជា30នាទីវាស្ងួតហើយអញ្ចឹងហើយបងប្អូនលាងជាមួយនឹងហ្វូមចេញជាការស្រេចចាយើងអាចធ្វើវាមួយសប្តាហ៍3ដងចាធ្វើឲ្យបានទៀងទាត់នោះបងប្អូននឹងទទួលបានស្បែកមុខសស្អាតតឹងភ្លឺមករលោងតែម្ដងហើយថែមនឹងជួយបំបាត់រាល់បញ្ហាមុនសាច់មុនក្បាលខ្មៅមុនអង្កាមទៀតផងចាគំពីអនុវត្តទាំងអស់គ្នានឹងទទួលបានស្បែកមុខស្អាតបែបធម្មជាតិចាអរគុណក្នុងការមើលវីដេអូរបស់ខ្ញុំចាបងប្អូនពេញចិត្តសូមជួយ Like និង Share Subscribe ហើយចូលរួមគណដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀត